don't do this for the riches. I'm infected, my condition is I'm always in my head. These words nothing feel like home, đôi đơn xe Campuchia đi. Campuchia has always been and will always be my home. Set me on fire, set me on fire. ចំណុចមួយដែលធ្វើឲ្យពួកខ្ញុំចង់ចូលរួមកម្មវិធីហ្នឹងគឺដោយសារខ្ញុំចូលមកវាញ៉ៃពីបរិស្ថានហើយពួកខ្ញុំចង់ចូលរួមក្នុងការធ្វើឲ្យអ្នកទាំងអស់គ្នាដឹងថាបរិស្ថានហ្នឹងវាសំខាន់ប៉ុណ្ណាហើយវាសំខាន់ប៉ុណ្ណាដែលពួកយើងនាំគ្នាចូលរួមទាំងអស់គ្នាសម្អាតបរិស្ថានចឹងធ្វើឲ្យទីក្រុងក៏ដូចជាប្រទេសរបស់យើងគឺមើលទៅមានភាពស្រស់ស្អាតហើយក៏មានអនាម័យដែរ.